លោកបានបន្តទៀតថាសហព័ន្ធគ្រាន់តែជាសមីខ្លួនដែលត្រូវ FIFA ជួយប៉ុណ្ណោះចំពោះតម្លៃប៉ុន្មានដែលស្មើសហព័ន្ធនិមិត្តត្រូវយកមកពីប្រទេសណានោះគឺសហព័ន្ធមិនបានដឹងឡើយគ្រាន់តែដឹងថាស្មើសហព័ន្ធនិមិត្តក្រុងនឹងធ្វើនៅលើទីលានបាល់ទាត់សហព័ន្ធនិមិត្តមានលក្ខណៈត្រូវតាមស្តង់ដារអន្តរជាតិហើយគម្រោងនេះត្រូវធ្វើរយៈពេល3ខែពោលគឺក្នុងកំឡុងខែតុលាឆ្នាំ2014ដល់ខែមករាឆ្នាំ2015ឬក៏អាចយឺ
ចំពោះការរៀបចំព្រឹត្តិការណ៍ប្រកួតបាល់ទាត់ផ្សេងៗពិសេសគឺការប្រកួតកីឡាបាល់ទាត់ដណ្ដើមពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី9តាមឆ្នាំ2015ខាងមុខប៉ុន្តែសហព័ន្ធកំពុងពិនិត្យមើលដើម្បីលើកពេលវេលាទៅមុខបន្តិច រឿងសំខាន់មួយទៀតនោះគឺលោកបានបន្ថែមថាការធ្វើទីលានស្មៅសប្បនិមិត្តនេះលុះត្រាតែត្រូវធ្វើជាមួយនឹងទីលានរត់ប្រណាំងដែលស្ថិតនៅជុំវិញទីលានបាល់ទាត់ដែរទើបមិនមានការប៉ះពាល់តែទីលានរត់ប្រណាំងនោះមិនស្ថិតនៅក្នុងគម្រោងរបស់ FIFA ទេជាគម្រោងរបស់ក្រសួងអប់រំយុវជននិងកីឡាដូចនេះហើយលោកកុសុផាណាសូមសំណូមពរឲ្យក្រសួងអប់រំយុវជននិងកីឡាជួសជុលទីលានរត់ប្រណាំងជុំវិញទីលានបាល់ទាត់ឲ្យសមស្របពេលដែលនឹងធ្វើទីលានបាល